បាទសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំបង្ហាញបងប្អូនអំពីរបៀបចូលនៅកម្មវិធី Microsoft PowerPoint បាទអញ្ចឹងយើងចូលនៅកម្មវិធី Microsoft PowerPoint គឺយើងអាចចូលតាមច្រើនរបៀបបាទរបៀបទី1គឺយើងមើលទៅលើផ្ទៃទាំងមូលនេះគេហៅថាផ្ទៃ desktop បាទផ្ទៃទាំងមូលនេះអញ្ចឹងផ្ទៃ desktop នេះបើសិនជាយើងឃើញពាក្យថា PowerPoint បាទនេះពាក្យថា PowerPoint ដែលមាន shortcut សញ្ញាព្រួយនេះហៅថា shortcut របស់កម្មវិធីហើយតំណាងរូបតំណាងវាគឺអក្សរ P នេះបាទនៅក្នុងរូបហ្នឹងបាទពណ៌ទឹកក្រូចនេះអញ្ចឹងយើងឃើញពាក្យហ្នឹងយើង double click ទៅលើពាក្យហ្នឹងមកបាទបន្តទៀតយើង click ទៅលើ plan presentation បាទនេះ plan presentation បាទពេលនោះនឹងចូលនៅកម្មវិធី Microsoft PowerPoint របស់យើងឲ្យបាននេះបាទវិធីមួយទៀតឥឡូវខ្ញុំបិទកន្លែងនេះបិទចោលបាទកន្លែងខ្វែងនេះសម្រាប់បិទកម្មវិធីបាទវិធីមួយទៀតយើងមើលទៅលើ test bar អញ្ចឹងជួរខាងក្រោមនេះហៅថាជួរ test bar បាទ test bar អញ្ចឹងមាន shortcut នៅកម្មវិធីជាច្រើននៅលើនេះបាទអញ្ចឹងយើងរកមើលពាក្យរបស់យើងមកគឺផ្ដើមនេះគឺតាំងដោយអក្សរ P បាទនេះយើងគ្រាន់តែដាក់ cursor ទៅលើវាមកអញ្ចឹងវានឹងចេញពាក្យថា PowerPoint ឲ្យយើងនេះបាទអញ្ចឹងយើង click ទៅលើពាក្យហ្នឹងមកបាទបន្តទៀតយើង click ទៅលើពាក្យថា plan presentation ចុចឲ្យចំពណ៌សនេះមកពេលនោះនឹងចូលនៅកម្មវិធី Microsoft PowerPoint ឲ្យយើងឲ្យបាននេះបាទសម្រាប់ធ្វើ slide បាទវិធីមួយទៀតឥឡូវខ្ញុំបិទកន្លែងនេះចោលបាទកន្លែងនេះសម្រាប់បិទនៅកម្មវិធីរបស់យើងនេះចែកនេះបាទវិធីមួយទៀតយើង click ទៅលើកន្លែង search នេះបាទប្រអប់ search នេះគឺយើងសម្រាប់ search ទៅរកកម្មវិធីរបស់យើងបាទអញ្ចឹងយើង click លើហ្នឹងមកយើងវាយថា power បាទ power មកអញ្ចឹងយើងគ្រាន់តែវាយពាក្យថា power នឹងចេញនៅកម្មវិធីរបស់យើងនេះពាក្យថា PowerPoint នៅលើនេះបាទយើង click ឲ្យចំពាក្យ PowerPoint ហ្នឹងមកបាទបន្តទៀត click ទៅលើ plan presentation បាទពេលនោះនឹងចូលលើកម្មវិធី PowerPoint របស់យើងឲ្យបាទឥឡូវខ្ញុំបិទកន្លែងនេះចោលទៀតបាទវិធីមួយទៀតគឺយើងចូលតាមនេះបាទនេះពាក្យថា start នេះគឺហៅថា start window ក៏បានហៅថា start button ក៏បានបាទអញ្ចឹងយើង click ទៅលើ start window នេះបាទបន្តទៀតយើងរកមើលពាក្យថា PowerPoint បាទនេះកម្មវិធីរបស់យើង PowerPoint នេះគឺតាំងដោយអក្សរ P បាទអញ្ចឹងយើង click ទៅលើពាក្យថា PowerPoint នេះបាទបន្តទៀតយើង click ទៅលើ plan presentation បាទ click ឲ្យចំពីលើ plan presentation ហ្នឹងមកពេលនោះនឹងចូលលើកម្មវិធី Microsoft PowerPoint របស់យើងឲ្យបាននេះបាទអញ្ចឹងកម្មវិធី Microsoft PowerPoint នេះគឺជាកម្មវិធីមួយប្រើសម្រាប់ផ្នែកធ្វើ slide បាទធ្វើ slide ឡើងធ្វើបទបង្ហាញជូនដល់អតិថិជនឬក៏ជូនដល់បុគ្គលិកបាទការងារ